នេះជាមូលហេតុដែលខ្ញុំអត់ recommend ឲ្យបងប្អូនរកលុយជាមួយនឹង Facebook Page ហើយក៏ជាមូលហេតុមួយដែលខ្ញុំមិនប្រាប់បងប្អូនមិនសូវតប chat បងប្អូនដែលបងប្អូនតែងតែសួរខ្ញុំថាអឺគេធ្វើបែបម៉េចបរៀនតិចមកជួយបរៀនមកយកថ្លៃប្រហែលអីប្រហែលគឺខ្ញុំអត់ទេ no ហើយខ្ញុំអត់ recommend ឲ្យបងប្អូនធ្វើវាទេបាទបងប្អូនហើយបងប្អូនសួរខ្ញុំថាសុខសប្បាយអត់ខានជួបបងប្អូនយូរខានចេញវីដេអូយូរអត់សុខសប្បាយទេបងប្អូនបាទហេតុផលបាទ page ខ្ញុំត្រូវបានដាច់មួយរយៈបាទដាច់មួយរយៈហ្នឹងវាមិនដល់មួយខែទេប៉ុន្តែបងប្អូនហើយលុយគឺវាអត់ធ្លាក់ទេគឺ no ហើយអត់បានបើកលុយមួយខែហើយបាទឥឡូវខែនេះមួយខែទៀត2ខែហើយវាឲ្យយើង verify document verify document ហ្នឹងមិនបងប្អូនដោយសារតែយើងបើកលុយបានរាប់ខែបាទ2 3ខែ4 5ខែអីចឹងទៅគឺលក្ខណៈថាវាទាមទារឲ្យយើងបញ្ជាក់បាទបញ្ជាក់ជាមួយនឹងអត្តសញ្ញាណប័ណ្ណរបស់យើងក៏ដូចជាកុងធនាគាររបស់យើងបាទអញ្ចឹងគឺខ្ញុំ verify អត់ជាប់ទេបងប្អូនហើយគឺខ្ញុំដាក់ verify វាអត់ឲ្យតែម្ដងបងប្អូនអញ្ចឹងគឺហ្នឹងហើយបងប្អូនគឺមូលហេតុខ្ញុំអត់ចេញវីដេអូវិសេសបាទវិសេសខ្លាំងហើយខ្ញុំអត់មានវីដេអូត្រូវធ្វើអត់ដឹងថាត្រូវចេញពីអីអញ្ចឹងណាបាទអញ្ចឹងបងប្អូនហើយកុំ chat ហើយកុំចង់ដឹងបាទខ្ញុំបានត្រឹមតែចេញវីដេអូឲ្យបងប្អូនមើលកំសាន្តលេងទេនេះហើយជីវិត MMO វាអត់ស្រួលទេចុងក្រោយគឺស្ពៃតែប៉ុណ្្នឹងឯង។